ជម្រាបសួរអ្នកនរគ្នាខ្ញុំបាទរ៉ូហ្វីនថ្ងៃនេះចង់មកធ្វើការចែករំលែកតាក់ទងពីរបៀបក្នុងការ drop MAC address computer នៅកាន់ MikroTik អញ្ចឹងនៅពេលដែលបងប្អូនឃើញនៅលើ machine computer មួយដែលចម្លែកដែលជាមិនមែនជា user របស់យើងទេ computer មួយនោះតែងតែ download ឬក៏ team speed ធ្វើឲ្យនៅ local របស់យើង slow មែនទេបង ណា អញ្ចឹង ពួកគាត់អាចដឹង password ឬក៏អាច ធ្វើការ access ចូលមកកាន់ internet របស់ ហើយធ្វើការទាញយក internet ប្រើប្រាស់ អញ្ចឹង គឺ ធ្វើឲ្យ slow មែនតើ អញ្ចឹង បងប្អូន អាច check មើល ហើយ បងប្អូន អាច ធ្វើការ drop ទៅលើ mark របស់គាត់ ដើម្បី កុំ ឲ្យ ដំណើរការ បាន ដូច គ្នា អញ្ចឹង ដើម្បី កុំ ឲ្យ ខាត់ ពេល បងប្អូន ចូល ទៅ កាន់ IP ហើយ យកពាក្យថា ARP Okay អញ្ចឹង នេះ user មួយនេះ មានពេលដែល គឺជា user មួយដែល តែងតែ download រហូត អញ្ចឹង ណា ឧទាហរណ៍ អញ្ចឹង mark របស់គាត់ គឺ ប៉ុណ្ណេះ ណា ឥឡូវ យើង មើល ទៅលើ computer មួយ នេះ គឺជា computer មួយ ដែល យើង សន្និដ្ឋាន ថា គឺជា computer ណា មួយ ដែល តែងតែ download មែនតើ ណា download ច្រើន ហើយ មិនមែន នៅ ក្នុង របស់ ក្រុមហ៊ុន របស់ យើង ទេ បាទ អញ្ចឹង គាត់ ធ្វើ ការ download ទាញ យក ប្រើប្រាស់ ហើយ វា ធ្វើ ឲ្យ slow ហើយ ធ្វើ ឲ្យ ការ ងារ នៅ ក្នុង ការ យាក របស់ យើង អត់ បាន ដំណើរ ការ ស្រួល ណា អញ្ចឹង ដើម្បី ឆែក មើល ថា វា គឺជា MAC address នឹង មែន បងប្អូន ចូល ទៅ កាន់ network របស់ យើង មក ខ្ញុំ អាច ចុច window ចុច window 4 អក្សរ អ វា ពាក្យ ថា ncpa.cpl ណា internal បងប្អូន មក ស្ដាំ ទៅ លើ វា ហើយ យក ពាក្យ ថា status ហើយ បងប្អូន យក ពាក្យ ថា detail ណា នេះ ត្រង់ កន្លែង នេះ នេះ គឺ ជា physical address ណា នៃ computer មួយ ហ្នឹង ណា okay អញ្ចឹង វា ដូច គ្នា ទៅ នឹង ដែល យើង បាន ឆែក នៅ លើ ប្រព័ន្ធ internet ដូច គ្នា ដែរ ដែល យើង និយាយ ថា computer មួយ ហ្នឹង រៀង បើក ជ្រូ ទៅ គឺ យើង ឃើញ ថា slow មែន ហ្មង ណា ឲ្យ តែ គាត់ ប្រើ ប្រាក់ យើង ទៅ គឺ slow ណា អញ្ចឹង យើង សន្និដ្ឋាន ថា គាត់ ប្រើ ប្រាក់ ច្រើន អញ្ចឹង ឥឡូវ ខ្ញុំ នឹង ចាប់ ដើម test speed internet មក test ឲ្យ internet ថា internet ដើរ on ពេល ដែល គាត់ access ហ្នឹង ណា យើង ping មក ping Google អញ្ចឹង យើង ចង់ បិទ គាត់ អត់ ឲ្យ ប្រើ ប្រាស់ តែ ម្ដង យើង ping ទៅ កាន់ internet គឺ score មាន អញ្ចឹង ហី បាទ ឥឡូវ ចាប់ ដើម drop machine មួយ ហ្នឹង ហី IP វា អត់ call IP មែន ទេ ឲ្យ តែ MAC address មួយ ហ្នឹង ទោះ បី ជា គាត់ ដូរ ទៅ IP ណា គាត់ ចង់ block ដែរ ណា okay ឥឡូវ ចាប់ ដើម ចូល ទៅ កាន់ នៃ ការ block ទី 1 គឺ យើង ចូល ទៅ កាន់ ពាក្យ ថា IP យក ពាក្យ ថា firewall ហើយ បងប្អូន ចុច លើ ពាក្យ ថា filter rule នេះ មក ចុច ញាប់ ពាក្យ ថា add ត្រង់ កន្លែង advanced ចុច លើ វា ហើយ អ្វី ដែល បងប្អូន ត្រូវ ធ្វើ គឺ នេះ ត្រង់ កន្លែង មួយ នេះ source MAC address ណា នេះ កន្លែង ដែល យើង ត្រូវ ធ្វើ ការ block ណា អញ្ចឹង បងប្អូន អាច ចូល ទៅ កាន់ APR link មក ដែល យើង ចូល ទៅ កាន់ IP យក ពាក្យ ថា ARP មិន អញ្ចឹង ហី ហើយ បងប្អូន search ទៅ IP MAC address ណា ដែល បងប្អូន ត្រូវ ការ block អញ្ចឹង បងប្អូន ចុច លើ វា មក mouse ស្ដាំ យក ពាក្យ ថា copy all បន្ទាប់ មក ទៀត បងប្អូន ចុច ទៅ លើ ពាក្យ ថា advanced នេះ ហើយ បងប្អូន ចុច ទៅ លើ ពាក្យ ថា source MAC address នេះ មក បងប្អូន ធ្វើ ការ pass ចូល តោះ ណា នេះ ក្នុង IP វា ទៅទី កាយ ដូច គ្នា មិន អញ្ចឹង ហី បន្ទាប់ មក ទៀត បងប្អូន យក ត្រង់ កន្លែង action សកម្មភាព របស់ វា នេះ គឺ យើង យក ពាក្យ ថា drop ធ្វើ ការ បិទ IP នឹង តែ ម្ដង ពេល ដែល យើង apply មក ហើយ បងប្អូន អាច comment មក ឧទាហរណ៍ ថា គាត់ គឺ ជា black list ពួក អញ្ចឹង ណា black list okay អញ្ចឹង យើង ដាក់ comment ហើយ okay okay ទេ មក អញ្ចឹង នៅ ក្នុង នេះ firewall នេះ black list មិន អញ្ចឹង ណា okay អញ្ចឹង នៅ ពេល ដែល យើង ទៅ មើល ម្ដង ទៀត ឥឡូវ request time out វិញ មិន អញ្ចឹង លេខ ដា ហើយ ណា okay អញ្ចឹង ទោះ បី ជា គាត់ នឹង ជា យើង បដូរ នៅ IP គេ ដែរ ឧទាហរណ៍ ថា គាត់ ដូរ IP គាត់ ដាក់ ប៉ុណ្ណឹង ទៀត ណា គាត់ ដាក់ ដូរ ទៅ ជា okay 122 អញ្ចឹង ណា គាត់ ដូរ ជា យើង ដូរ okay ដូរ មិន គាត់ ដាក់ ដែរ ណា គឺ យើង ប្លុក តេតូង ជាមួយ នឹង MAC address ហើយ អញ្ចឹង គឺ អត់ score ទេ okay fail រហូត អញ្ចឹង បើ សិន ជា ខ្ញុំ អត់ បាន ប្លុក គាត់ ទេ ខ្ញុំ disable ចោល ណា ខ្ញុំ បិទ មក ឥឡូវ យើង មក កន្លែង គាត់ វិញ តើ គាត់ បាន ទី ណា ហើយ នៅ គាត់ reply របស់ យើង ឃើញ ហើយ បាទ okay អញ្ចឹង តេតូង ពី របៀប នៅ ក្នុង ការ drop MAC address computer នៅ លើ MikroTik ទៅ បាន ចប់ ខ្ញុំ បាទ រ៉ូហ្វីន សូម អរគុណ សូម បងប្អូន ជួយ ចុច like subscribe ក៏ ដូច ជា comment ដើម្បី បញ្ចេញ ជា comment មតិ យោបល់ ហើយ ដាក់ notification ដើម្បី កុំ ឲ្យ រំលង កាក់ ខាន នៅ វីដេអូ បន្ត ទៀត ខណៈ ពេល ក្រោយ ខ្ញុំ បាទ រ៉ូហ្វីន សូម អរគុណ សូម ជម្រាប លា